អាញាធរពន្ធនាគារត្រពាំងផ្លុងគ្រប់គ្រងរដ្ឋបាលមានស្តង់ដារ2ដោយអ្នកជាប់ឃុំនយោបាយត្រូវបានរដ្ឋបတ်សិទ្ធិសំដែងមតិការហូបចុកនិងការជួបជាមួយសាច់ញាតិដែលធ្វើឲ្យពួកគាត់ប៉ះទង្គិចផ្លូវកាយនិងផ្លូវចិត្តជាខ្លាំងលោកក៏បានស្នើយ៉ាងទទូចដល់រដ្ឋាភិបាលនិងតុលាការឲ្យទម្លាក់ចោលការចាប់ប្រកាន់និងដោះលែងសកម្មជននយោបាយទាំងនោះឲ្យមានសេរីភាពដើម្បីបានជួបជុំក្រុមគ្រួសារឡើងវិញជាមួយអយុត្តិធម៌សម្រាប់ពួកគាត់ហើយសម្រាប់អ្នកផ្សេងផ្សេងទៀតពុទ្ធនេគាហ្នឹងគួរតែឲ្យគាត់វិលត្រឡប់នៅមកប្រិយសមកបើសិនគិតថាលងាពុទ្ធនេគាមានការជាតោះលែងពួកគាត់តែម្ដងទៅពួកគាត់ឲ្យនៅក្រៅឃុំតែពួកគាត់មានទោសណាជាការលាបពណ៌ហ្នឹងចំណែកឯមេធាវីការពារក្តីអសកម្មជនគណៈបពប្រឆាំងលោកសំសុគងកាលពីពេលថ្មីៗនេះក៏បានស្នើដល់អគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃពិចារណាក្នុងការបញ្ជូនកូនក្តីរបស់ខ្លួនពីពន្ធនាគារត្រពាំង plong ត្រឡប់មកពន្ធនាគារព្រៃសរវិញខណៈដែលសំណុំរឿងកូនក្តីរបស់លោកនេះកំពុងស្ថិតនៅក្នុងដំណាក់កាលនីតិវិធីរបស់តុលាការអគ្គនាយកដ្ឋានពន្ធនាគារកាលពីថ្ងៃទី21ខែសីហាបានផ្ទេរសកម្មជនគណៈបក្សសង្គ្រោះជាតិសរុប14នាក់ទៅពន្ធនាគារត្រពាំង plong ខេត្តត្បូងឃ្មុំដែលជាប់ព្រំដែនប្រទេសវៀតណាមសកម្មជនបកប្រឆាំងទាំងនោះរួមមានលោកស៊ុនធុនលោកយឹមសារ៉េតលោកទុំបន្ថនលោកពៀតម៉ាប់លោកគង់សំអានលោកថៃគុន្ធាលោកសុកចន្ទាលោកខឹមភេណានិងសកម្មជនគណៈបក្សប្រឆាំងមួយចំនួនទៀតក្រៅតែពីក្រុមគ្រួសារនិងជនជាប់ឃុំជួបទុក្ខលំបាកនៅពន្ធនាគារត្រពាំង plong ក្នុងនោះក៏មានសកម្មជន3នាក់រួមមានលោកកែវថៃលោកជុំច័ន្ទនិងលោកញ៉ែមវៀនត្រូវបានអាជ្ញាធរពន្ធនាគារបណ្តោយឲ្យក្រុមបងធំដែលជាប់ឃុំដូចគ្នាវាយទាត់ធាក់នៅក្នុងពន្ធនាគារត្រពាំង plong បណ្តាលឲ្យរងរបួសធ្ងន់ហើយរហូតមកដល់ពេលនេះអាជ្ញាធរពន្ធនាគារនៅមិនទាន់ចាត់វិធានការផ្លូវច្បាប់ទៅលើជនដៃដល់នៅឡើយទេបច្ចុប្បន្នស្រីស្រីមិនអាចតាក់ទងអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃលោកនុតសាវណ្ណាដើម្បីបញ្ជាក់ជំនាញរឿងនេះបានទេនៅថ្ងៃទី17ខែកញ្ញាប៉ុន្តែលោកនុតសាវណ្ណាធ្លាប់អះអាងថាការផ្ទេរជនជាប់ឃុំទាំងនេះគឺធ្វើឡើងដោយមិនមានការរើសអើងនានាការនយោបាយនោះឡើយជំនាញរឿងនេះប្រធានសមាគមការពារសិទ្ធិមនុស្សអាតហុកលោកនីសុខាមានប្រសាសន៍ថាតបិតជនជាប់ឃុំបាត់បង់សិទ្ធិដើរហើរពីតុលាការក៏ប៉ុន្តែពួកគេមានសិទ្ធិត្រីភាពដូចជាបរដ្ឋដតីទៀតដែរលោកថាប្រសិនបើមន្ត្រីពន្ធនាគារបំបាត់សិទ្ធិត្រីភាពអ្នកជាប់ឃុំគឺជាការរំលោភលើគោលការណ៍សិទ្ធិមនុស្សលោកនីសុខាមើលឃើញថាការបញ្ជូនសកម្មជនបពប្រឆាំងទាំង14នាក់នោះទៅឃុំខ្លួននៅពន្ធនាគារត្រពាំង plong កន្លងមកនេះគឺគ្មានហេតុផលណាមួយផ្ដល់ផលចំណេញដល់រដ្ឋក្រមគុសានអ្នកជាប់ឃុំនិងដំណើរការនីតិវិធីរបស់តុលាការនោះឡើយលោកយល់ថាករណីនេះគឺជាការគៀបសង្កត់និងធ្វើទុកបុកម្នេញបំបាក់ស្មារតីសកម្មជនទាំងនោះដែលធ្លាប់មានទស្សនៈមិនស្របនឹងរដ្ឋាភិបាលលោកថាអាជ្ញាធរពន្ធនាគារគួរបញ្ជូនពួកគាត់ឲ្យត្រឡប់មកពន្ធនាគារព្រៃសរវិញដើម្បីជួយសម្រួលដល់នីតិវិធីរបស់តុលាការនិងក្រុមគ្រួសាររបស់ពួកគេផងអ្វីដែលធ្វើទាំងមិនចំណាញ់បែបនេះខ្ញុំគិតថាវាជារឿងមួយផ្សេងបាទមិនមែនជារឿងក្នុងការសម្រួលអីបញ្ហាអីផ្សេងផ្សេងសម្រាប់អ្នកជាប់ឃុំអីទេគឺថាគឺជារឿងមួយ